បាទសូមជម្រាបសួរពុកម៉ែបងប្អូននិងជនរួមជាតិទាំងអស់ជាទីគោរពស្រឡាញ់ថ្ងៃនេះខ្ញុំបាទវ៉យវិញថៃធ្វើបទបង្ហាញអំពី TV Online ដែលបង្ហាញអំពីក្រុមហ៊ុន RF3 World ដែលជាក្រុមហ៊ុននាំចូលរុក្ខឱសថទេពគឺជាឱសថព្យាបាលជំងឺគ្រប់វ័យយើងយល់ឃើញថានាសម័យបច្ចុប្បន្ននេះលោកតាលោកយាយបងប្អូនទាំងអស់គឺពោពេញទៅដោយអាការៈរោគគ្រប់គ្នាទាំងអស់ទាំងខ្ញុំបាទផងដែរប៉ុន្តែរុក្ខឱសថទេពនេះនឹងនាំមកព្យាបាលបងប្អូនលោកតាលោកយាយទាំងអស់គ្រប់តាមមូលដ្ឋានស្រុកឈឺសន្លាក់ដៃជើងលើឈាមឡើងជាតិស្ករឡើងជាតិខ្លាញ់ផ្សេងៗរហូតដល់លោកតាលោកយាយខ្លះជិះរទេះរុញរយៈពេលជាយូរឆ្នាំមកហើយនៅតែរុក្ខឱសថទេពនេះព្យាបាលលោកតាលោកយាយបងប្អូនជាដូចបំណងត្រឹមតែ2ទៅ3ខែតែប៉ុណ្ណោះដូច្នេះថ្ងៃនេះខ្ញុំនឹងបង្ហាញបងប្អូនពាក្យប៉ុនតនឹងបទសម្ភាសលោកតាលោកយាយខ្ញុំនៅភូមិព្រែកភូមិវិហារសួរត្បូងខុំវិហារសួរស្រុកសៃកណ្ដាលខេត្តកណ្ដាលនាងខ្ញុំឈ្មោះគុជលឹមខេងបានប្រើថ្នាំហ្វ័រមិចស្រីនេះប្រកែណាស់ខ្ញុំដំបូងខ្ញុំឈឺចុះពីកម្មចដើមកសែកអុយអុយមកកម្មអុយមកកម្មអុយរួចចុកចុកកេះចុកស្លាក់ជើងចុកស្លាក់ដៃទាំងអស់ក្បាលក៏ឈឺដែរក្បាលសគាទៀតក្បាលហើយដល់ពេលអញ្ចឹងនឹងហួយកកទៀតហួយកកខ្ញុំទៅសួរប៉ែតប៉ែតថាខ្ញុំនឹងឈឺកាពះដល់ពេលខ្ញុំផឹកថ្នាំកាពះទៅធូរអញ្ចឹងទៅមកវិញធូរអញ្ចឹងទៅមកវិញចាតបប្រមល់ក្នុងខ្លួនណាស់ធ្វើធ្វើប្រាក់ដេកធ្វើការធ្វើការបានយូរទេធ្វើធ្វើរត់មកប្រាក់ដេកមួយកកហួយកកនឹងហួយមែនតើណាហួយថ្នាក់ចង្វាច់កកយ៉ាងម៉េចក៏នៅនឹងឲ្យផឹកកងហ្វោភងផឹកអីថាងាកវល់ងាកវល់កោះខ្យល់អត់ឈប់ទេងាកកោះងាកកោះកូនចៅងាកកោះរហូតដល់ពេលស្រាប់តែហួចថ្ងៃមួយហ្នឹងស្រាប់តែមិត្តប្រាក់ប្តីខ្ញុំហ្នឹងគាត់នាំក្រុមហ៊ុនហ្នឹងមកផ្ទះខ្ញុំហ្នឹងខ្ញុំអត់ជឿទៀតខ្ញុំចង់ឲ្យគេដាក់ឯណាផ្ទះប្រធានភូមិណានោះទេខ្ញុំមិនឲ្យចូលផ្ទះឲ្យខ្ញុំខ្លាចមើលភើខ្ញុំរួចដល់អញ្ចឹងខ្ញុំចេះរភ័យគេអត់នេះគេថាងលៀបសាលៀបសាអើលៀបសាក់មើលស្រាប់តែធូរបានប្រហែលជាមួយទឹកខ្ញុំធូរហ្មងលៀបប្រហែលជាបាន3ថ្ងៃធូរទុកអត់លើដើមធូរទុកខ្ញុំហៅវល់បន្តិចហៅក្អួតបន្តិចល្ងាក់ល្ងើល្ងាក់ល្ងើដល់ទៅពេលខ្ញុំជឿតាមស្ដាប់តាមគ្រូពយល់ហ្នឹងទៅខ្ញុំចេះទៅលៀបថែមលៀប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 ស្រាប់តែធូរបាន4 10ថ្ងៃហ្នឹងហើយលៀបកន្លែងដៃឆ្វេងមុនលៀបដៃឆ្វេងមុនអញ្ចឹងលៀបប្រជាអញ្ចឹងនេះលកាយើងដើរអញ្ចេះយើងលៀបប្រជាអញ្ចេះវិញតំណងកូនអញ្ចឹងកកនឹងកូនអញ្ចឹងដៃខាងស្ដាំដូចគ្នាទាំងអស់ជើងអញ្ចឹងលៀបប្រជាទាំងអស់ជកេះហូតឡើងលើទាំងអស់និយាយទៅគឺប្រជាទាំងអស់លៀបតណាក៏ប្រជាដែរលៀប3ថ្ងៃលៀបថ្ងៃទី1លៀបភ្លាមដឹងភ្លាមដឹងស្អកកភ្លាមចាស្អកកហើយខ្ញុំគេឲ្យខ្ញុំផឹកទឹកឲ្យឆ្អែតផឹកមិនសេកក៏ឲ្យដឹងទៅផឹកដល់ពេលអញ្ចឹងរួចទៅដល់ពេលអញ្ចឹងបានជារយៈពេលមួយអាទិត្យខ្ញុំធូរហ្មងដើរលែងឈឺលែងអីហ្មងលែងដើរតិចតឹបតិចតឹបដើរទួងរហ័សរហ័សខ្ញុំនិយាយទៅខ្ញុំនិយាយប្រាប់គេអញ្ចឹងខ្ញុំថាខ្ញុំដើររហ័សដូចយើងនៅក្មេងអាយុហាក់ខ្ទង់40អីអញ្ចឹងហើយខ្ញុំអាយុជាង5ហើយហ្នឹងដល់ពេលវាមានកម្លាំងបេះដូងយើងអីក៏លែងញ័រតិចតិចលោកមុនណាខ្ញុំមកគ្រាន់តែឮតែគេនិយាយថាកោកកហីកហើអីណាញ័រតិចតិចទៅផ្ទះហ្នឹងញ័រញ័រញ័រសំបីតែនិយាយកហើឮក៏ញ័រឥឡូវឥឡូវញ័រអត់ញ័រទេបេះដូងខ្ញុំនឹងថ្កល់ហ្មងមែនខ្ញុំនិយាយអត់ផើខ្ញុំវាកាប់ពិត
និយាយការពិតលើឈាមកោបាត់លើឈាមកោបាត់ហើយក៏កចុកចាប់ដៃជើងបាត់ទាំងអស់បាទចាដកនិយាយទៅក្នុងខ្លួនខ្ញុំនឹងដូចដកពឹសអញ្ចឹងវាធ្លាប់តាធ្ងន់វាធ្លាប់តាធ្ងន់ដៃធ្ងន់ជើងឥឡូវស្ៀលអស់ហើយដើរគូលហាស់អីគូលហាស់ដែរបើនិយាយឲ្យដល់ទៅខ្ញុំថាឆ្នាំនឹងលោមកលៀបដូចដកពឹសអញ្ចឹងដូចដកពឹសចេញពីខ្លួនជើងអញ្ចឹងអានឹងខ្លួនខ្ញុំផ្ទាល់ខ្ញុំនិយាយប្រហែលប្រមាណខែដែរឥឡូវនឹងខ្ញុំប្រើរយៈពេលអស់ជាង3ខែអស់ជាង3ខែតែខ្ញុំប្រើអស់3ខ្លងហ៎ខែអស់3ខ្លងចា3ខ្លងហ៎ចាហួយតបៅបើនិយាយពីតបៅវិញតបៅគឺមុនតបងលៀបទៅហត់លើដើមហត់ទៅចាញ់ចាញ់ចាញ់ហត់ខ្លាំងស្រាប់តែអស់ពីចាញ់ហត់ខ្លាំងអាលៀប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 បាត់សូនសាច់ជើងឡើងលោងមុនអីមុនក៏បាត់ជួមក៏បាត់និយាយឆ្នាំនឹងនិយាយទៅទៅមកចប់បណ្ដោយបានខ្ញុំចាអឺដៃជើងយើងរៀងហើមហើមហ្នឹងលៀបទៅស្រក់អស់លីងចាចង់ក្រោយមកនិយាយថាខ្ញុំខ្ញុំចង់ប្រាប់ថាមានរបស់របស់ប្រាប់ចាខ្ញុំចង់និយាយថាខ្ញុំបានប្រើឆ្នាំនឹងមានប្រសិទ្ធភាពល្អអញ្ចឹងខ្ញុំចង់ប្រាប់ប្រជាពលរដ្ឋនៅក្នុងប្រទេសយើងនិយាយទៅនៅលើពិភពលោកត្មងទៅឲ្យដឹងថាឆ្នាំនេះវាពិតប្រាកដថាជា 100% ខ្ញុំអត់មាននិយាយថាតាមអ្នកណាបច្ចេកអីខ្ញុំនិយាយតាមចិត្តខ្ញុំចង់ថាជាខ្លួនឯងខ្ញុំនិយាយខ្លួនឯងជាមិនខ្ញុំលៀបទៅដឹងមិនខ្ញុំនិយាយអញ្ចឹងចុះបើសិនជាបងប្អូនបងចង់ដឹងការពិតតទេបើចង់ដឹងការពិតតែមកលេខ010គត306គត309គត់ចាបើបើចង់ដឹងឲ្យច្បាស់ថាបច្ចាក់បច្ចាក់ពីរឿងរឿងឆ្នាំហ្នឹងតែមកលេខ010គត306គត309គត់បាទចាតែមកជួបប្តីខ្ញុំហ្មងរីករាយនឹងប្រាប់ទៅដល់បងប្អូនទេចាខ្ញុំដឹងតែទទួលស្វាគមន៍រហូតចាចាប្រាប់តាមការពិតបាទអរគុណច្រើនជឿទៅមិនខុសទេមិនមែនចេះយកមកនិយាយលេងសើចបាក់អត់ចេះតែនិយាយលេងសើចទេនិយាយការពិតអឺខ្ញុំធ្វើការអត់កើតធ្វើការអត់កើតដល់ពេលឥឡូវខ្ញុំធ្វើការកើតខ្ញុំបដោះស្ដាច់មួយថ្ងៃមកហើយគីឡូជាងខ្ញុំធ្វើកើតលើកមុនធ្វើអត់កើតទេធ្វើដេកធ្វើដេកធ្វើធ្វើហត់មិនប្រាក់ដេកធ្វើធ្វើហត់មិនប្រាក់ដេកងាយវល់ងាយវល់ចាលេខឆ្នាំអស់មកជាឆ្នាំចឹងទៅតាំងមកទៀតហ៎ឈឺចឹងទៀតហ៎ទៅជាឆ្នាំដាក់នឹងខ្លួនរហូតភ័យខ្លាចវាឈឺយប់លប់អីដល់ឥឡូវគ្មានកឹតអីលែងដាក់ឆ្នាំលែងលៀបតានឹងខ្ញុំលៀបតានឹងចាយូយូមិនដបងខ្ញុំលៀបមួយថ្ងៃពីរដងឥឡូវខ្ញុំលៀបតែមួយថ្ងៃម្ដងឯងចាហើយនឹងលៀបហើយផឹកទឹកឲ្យច្រើនហើយមុជពូច្រើនដែរមុជឲ្យច្រើនមុជចាំមួយថ្ងៃបើបានមានតនេមុជឲ្យបាន4ដងអីទៅគឺហត់ទៅស្រួលខ្លួនញើសនឹងចាញ់មកគឺស្រួលខ្លួនត្មងសាច់អីដៃឡើងឡងអស់គ្មានកកែងកខាន់ដូចមុនទៀតទេចាបើចាចាបើបងប្អូនណាចមិនជឿទេតែមកលេខនឹងមក010គត់306គត់309គត់ចង់បញ្ជាក់ឲ្យច្បាស់